នៅទីបំផុតដឹងអំពីមូលហេតុពិតនៃការបាត់ខ្លួនដ៏អាថ៌កំបាំងរបស់រដ្ឋមន្ត្រីការពារជាតិលំដាប់ជាន់ខ្ពស់របស់រុស្ស៊ីហើយសវាគមប្រិយមិត្តវិលមកកាន់នាទីព័ត៌មានថ្មីៗពីឆាណែល លោកសើកៃហ្សូអាគូបានលេចមុខសារជាថ្មីកាលពីថ្ងៃប្រហ័ត្រទី21ខែមីនាបន្ទាប់ពីអ្នកនាំពាក្យផ្លូវការរបស់វិមានក្រឹមឡាំងបានចេញមុខអះអាងថាគាត់កៀងបេះដូងដូច្នេះហើយទើបគាត់មិនអាចបង្ហាញខ្លួនជាសាធារណៈបានឬព្រឹត្តិការណ៍ផ្លូវការណាមួយចាប់តាំងពីពាក់កណ្ដាលខែមីនាមកលោកសើកៃហ្សូអាគូ ដែលជាសម្ព័ន្ធមិត្តជិតស្និទ្ធរបស់ប្រធានាធិបតីវ្លាឌីមៀពូទីនបរោះខ្លាំងរុស្ស៊ីនិងជាអ្នកមើលការខុសត្រូវនៃអ្វីដែលលោកពូទីនហៅថាជាប្រតិបត្តិការយោធាពិសេសរបស់រុស្ស៊ីនៅអ៊ុយក្រែនគឺមិនត្រូវបានគេឃើញជាសាធារណៈចាប់តាំងពីថ្ងៃទី11ខែមីនាមកប៉ុន្តែពេលនេះគាត់ត្រូវបានគេឃើញមួយភ្លែតនៅក្នុងកិច្ចប្រជុំក្រុមប្រឹក្សាសន្តិសុខរុស្ស៊ីតាមកម្មវិធីZoom ការបាត់ខ្លួនរបស់លោកហ្សូអាគូពីភ្នែកសាធារណៈបានបង្កើតពាក្យចរចាមារ៉ាមជាច្រើននិងការលើកឡើងខុសៗគ្នាគូបញ្ជាក់ផងដែរថាលោកហ្សូអាគូមានវ័យ 66 ឆ្នាំបានកាន់កាប់តំណែងជារដ្ឋមន្ត្រីក្រសួងការពារជាតិរុស្ស៊ីចាប់តាំងពីឆ្នាំ 2012 មកហើយជារឿយៗត្រូវបានគេឃើញថាជាអ្នកស្នងតំណែងដ៏មានសក្តានុពល របស់លោកវ្លាឌីមៀពូទីននៅក្នុងវិមានក្រឹមឡាំងទៀតផងគាត់និងលោកពូទីនបានធ្វើសកម្មភាពរួមគ្នាជាច្រើនដូចជាការនេសាទជាដើមអាជីពនយោបាយរបស់លោកហ្សូអាគូបានចាប់ផ្ដើមបន្ទាប់ពីការដួលរលំនៃសហភាពសូវៀតក្នុងទសវត្សរ៍ឆ្នាំ 1990នៅពេលដែលគាត់បម្រើការជាប្រធានក្រសួងសង្គ្រោះបន្ទាន់ លោកហ្សូអាគូគឺជាស្ថាបនិកម្នាក់នៃគណៈបកនយោបាយដ៏ធំបំផុតរបស់ប្រទេសរុស្ស៊ីបាទ United Russia ដែលមានសម្លេងភាគច្រើននៅក្នុងសភាគណៈបកនេះត្រូវបានគេចាត់ទុកថាជាអ្នកគ្រប់គ្រងនយោបាយរបស់លោកវ្លាឌីមៀពូទីនហើយបានគ្រប់គ្រងលោកពូទីនជាប្រធានាធិបតីនៅក្នុងការបោះឆ្នោតចុងក្រោយចំនួន 3 លើកក្នុងចំណោម 4 លើកចុងក្រោយនេះប្រភព JP អញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានលោកហ្សូអាគូគឺបានបង្ហាញមុខវិញហើយបាទអាចដែរដោយអេដមីនស្តង់ដាបានអានសារព័ត៌មានមួយដែលចុះផ្សាយដោយអាល់ចាហ្ស៊ីរ៉ាគឺមានការសង្ស័យថាលោកហ្សូអាគូនេះគឺបានផ្ដល់អតិថិជនពរមៀនអំពីស្ថានភាពកងទ័ពរបស់ប្រទេសអ៊ុយក្រែនខុសទៅឲ្យលោកវ្លាឌីមៀពូទីនធ្វើឲ្យរុស្ស៊ីលងខ្លួននៅក្នុងសង្គ្រាមរយៈពេលរហូតដល់ទៅជាង 1 ខែនេះ ហើយមានការឃុំខ្លួនលោកហ្សូអាគូជាផ្លូវការទៀតផងក៏ប៉ុន្តែមិនមានការចេញផ្សាយដោយសារព័ត៌មានជាតិរុស្ស៊ីឡើយអញ្ចឹងប្រិយមិត្តទាំងអស់គ្នាណាលោកហ្សូអាគូបានផ្ដល់ដំណឹងថាអាចវាយបាទគ្រប់គ្រងប្រទេសអ៊ុយក្រែនត្រឹមតែរយៈពេល 72 ម៉ោងប៉ុណ្ណោះណាលោកហ្សូអាគូនេះឯងគឺអ្នកផ្ដល់ព័ត៌មានទៅឲ្យលោកវ្លាឌីមៀពូទីនតែលទ្ធផលចុងក្រោយគឺវាយជាង 1 ខែហើយមិនទាន់បែកទេទីក្រុងបាទគីវនៃប្រទេសអ៊ុយក្រែន តើតោងតឹងអធិបតីព័ត៌មានក៏មានតែប៉ុណ្ណឹងដែរជាចុងក្រោយបាទសូមជម្រាបលា